ជូវិនទូហាក់មិនទាន់ប្រញាប់ចាយលុយ 45 លានអឺរ៉ូដើម្បីទាញយកតារាឆ្នើមរូបនេះមកធ្វើជាកម្មសិទ្ធិខ្លួនឡើយ យោងតាមការបញ្ជាក់ចុងក្រោយមួយពីសារព័ត៌មាន Goal បានបង្ហាញថាក្រុមសេបង្កងជូវិនទូហាក់មិនប្រញាប់ប្រញាល់ក្នុងការចំណាយទឹកប្រាក់ 45 លានអឺរ៉ូរបស់ពួកគេដើម្បីទិញផ្ដាច់ខ្សែប្រយុទ្ធអាល់វ៉ារ៉ូ-មូរ៉ាតាពីក្រុមអាត់លេតិកូ-ម៉ាឌ្រីតនោះទេ ជាក់ស្ដែងមូរ៉ាតាធ្លាប់ទទួលបានភាពជោគជ័យដំបូងបំផុត1អំឡុងការចំណាយពេល2ឆ្នាំរបស់គេជាមួយនឹងក្រុមជូវិនទូចន្លោះឆ្នាំ 2014 និង 2016 ខណៈបច្ចុប្បន្ននេះរូបគេបានវិលត្រឡប់មកកាន់ទឹកដីនៃទីក្រុងទូរីនម្តងទៀតក្នុងលក្ខខណ្ឌខ្ចីជាងពីក្រុមអាត់លេតិកូ-ម៉ាឌ្រីតកាលពីខែកញ្ញា មិនតែប៉ុណ្ណោះក្រុមសេបង្កងជូវិនទូបានចំណាយទឹកប្រាក់ប្រមាណ10លានអឺរ៉ូសម្រាប់កិច្ចព្រមព្រៀងខ្ចីជើងរបស់ខ្សែប្រយុទ្ធសញ្ជាតិអេស្ប៉ាញរូបនេះដែលបន្ថែមជាមួយជម្រើសក្នុងការបន្តខ្ចីជើងរយៈពេល1ឆ្នាំទៀតនៅចុងបញ្ចប់នៃរដូវកាលនេះក៏ដូចជាជម្រើសក្នុងការទិញផ្ដាច់ផងដែរដោយឡែកជូវិនទូក៏អាចចុះហត្ថលេខាជាមួយមូរ៉ាតាជាអចិន្ត្រៃយ៍បានផងដែរជាមួយតម្លៃខ្លួនប្រមាណ 45 លានអឺរ៉ូនៅរដូវក្តៅខាងមុខប្រសិនបើពួកគេចង់ប៉ុន្តែតាមការឲ្យដឹងពីហ្គោលបានបង្ហាញថា ក្រុមយ៉ាក់នៃអ៊ីតាលីមួយនេះហាក់មិនប្រញាប់ប្រញាល់ក្នុងការចំណាយទឹកប្រាក់ដោយច្រើនទាំងនេះនោះទេព្រោះកំពុងជួបវិបត្តិហិរញ្ញវត្ថុដោយពួកគេនឹងត្រូវរងចាំរហូតដល់ឆ្នាំក្រោយមួយវិញទៀតគួរបញ្ជាក់ថាមូរ៉ាតាហាក់បង្ហាញការចាប់អារម្មណ៍យ៉ាងខ្លាំងមួយដោយអាចសួរបញ្ចូលទី 6 គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន8លើកដំបូងរបស់គេចាប់តាំងពីបានវិលត្រឡប់មកកាន់ក្រុមជូវិនទូស្របពេលដែលខ្សែប្រយុទ្ធរូបនេះក៏អាចរកបានគ្រាប់បាល់សម្រាប់ក្រុមជម្រើសជាតិរបស់គេកាលពីសប្តាហ៍មុនផងដែរ ក្រុមចាស់ Simao មើលឃើញតារាឆ្នាំនៅ Premier League ម្នាក់ថាជាអ្នកស្នងតំណែងយ៉ាងពិតប្រាកដពី Cristiano Ronaldo អតីតគ្រូបង្វឹកលោក George Simao ដែលធ្លាប់បានដឹកនាំកីឡាករ Diego Jota នៅក្នុងក្រុម Paco de Ferreira តែងតែបានបង្ហាញពីភាពជឿជាក់របស់គាត់ថា ខ្សែប្រយុទ្ធឆ្នាំរបស់ក្រុមហុងក្រហម Liverpool រូបនេះគឺជាអ្នកស្នងតំណែងយ៉ាងពិតប្រាកដមួយរបស់កីឡាករ Cristiano Ronaldo ជាក់ស្ដែងលោក Simao បានបញ្ជាក់ទៀតថាគាត់បានមើលឃើញពីសមត្ថភាពរបស់ Jota អស់រយៈពេលជាយូរមកហើយ ពោលគឺមុនពេលដែលរូបគេលេចមុខនៅក្នុងបាល់ទាត់របស់អង់គ្លេសទៅទៀន មិនតែប៉ុណ្ណោះដល់និយាយប្រាប់ទៅកាន់ The Athletic លោក Simao បញ្ជាក់ថា គ្មាននរណាម្នាក់អាចធ្វើអ្វីដូច Jota កំពុងធ្វើបាននៅពេលនេះ ដោយគ្មានមហិច្ឆតាពិតប្រាកដនោះទេ ហើយនៅពេលដែលគេបានចុះហត្ថលេខាជាមួយក្រុម Porto នៅអំឡុងឆ្នាំ 2016 ភ្លាមខ្ញុំបានថ្លែងប្រាប់គេហទំព័រព័រទុយហ្គាល់មួយថា Jota នឹងក្លាយជាអ្នកស្នងតំណែងយ៉ាងពិតប្រាកដរបស់ Cristiano Ronaldo លោកបន្តទៀតថាជាក់ស្ដែងនោះគឺជាការអះអាងដ៏ធំមួយនៅពេលនោះ ព្រោះ Jota ទៅតែឲ្យក្រុម Paco ហើយគេក៏មិនមានពេលវេលាល្អជាមួយក្រុម Atletico Madrid ផងដែរ ហើយរហូតដល់ពេលជូតាបានចុះហត្ថលេខាលេងឲ្យក្រុម Liverpool ខ្ញុំបានផ្ញើសារមួយដើម្បីអបអរសាទរគាត់ ខណៈគាត់បានឆ្លើយតបមកខ្ញុំវិញថា "5 វិនាទី ប៉ុណ្ណោះ" ដោយភ្ជាប់មកជាមួយអត្តបទចាស់ ដែលខ្ញុំធ្លាប់និយាយអំពីគាត់និង Ronaldo ផងដែរ លោក Mauricio Pochettino ត្រូវបានគេរាយការណ៍ថានៅតែបើកចំហរចំពោះឱកាសដើម្បីក្លាយជាអ្នកចាត់ការក្រុម Barcelona នាពេលអនាគត បើទោះបីជាគាត់ធ្លាប់បានច្រានចោលការងារនេះ 2-3 ដងរួចហើយក៏ដោយ ជាក់ស្ដែងបច្ចុប្បន្ននេះកីឡាករសញ្ជាតិអង់គ្លេសរូបនេះនៅមិនទាន់មានការងារថ្មីធ្វើនៅឡើយទេ បន្ទាប់ពីចែកផ្លូវគ្នាជាមួយនឹង Tottenham Hotspur កាលពីជាងមួយឆ្នាំមុនហើយគាត់តែងតែត្រូវបានក្លឹបធំៗជាច្រើនទាក់ទងមក ដើម្បីទៅដឹកនាំក្រុមរបស់ពួកគេ រួមទាំង Barcelona ផងដែរ ហើយយ៉ាងណាមិញយោងតាមរបាយការណ៍ពី Stamford Evening បានឲ្យដឹងថាលោក Pochettino ត្រូវបានគេស្នើសុំឲ្យទទួលយកតំណែងដឹកនាំក្រុមនៅឯទឹកដី Camp Nou ចំនួនពីរលើកមកហើយកាលពីឆ្នាំមុន ប៉ុន្តែទោះជាយ៉ាងណាបរិសុទ្ធជាតិអង់គ្លេសរូបនេះបានបដិសេធដោយសារគាត់រងចាំឱកាសត្រឹមត្រូវមួយទៀតដើម្បីបង្ហាញខ្លួនលើទីលានសាជាថ្មី គួររំលឹកផងដែរថាក្រុមបាសេឡូណាធ្លាប់ខិតជិតក្នុងការនាំយកលោក Pochettino មកដឹកនាំក្រុមរបស់ពួកគេ បន្ទាប់ពីការបណ្ដេញលោក Ernesto Valverde កាលពីខែមករា ប៉ុន្តែពេលនោះត្រូវបានគាត់បដិសេធហើយពួកគេក៏បានផ្ដល់ការងារឲ្យទៅលោក Figo Sitan ជំនួសវិញ នឹងបន្តមកទៀតបរិសុទ្ធវ័យ 48 ឆ្នាំរូបនេះបានបដិសេធសំណើសារជាថ្មីម្ដងទៀត ក្រោយលោក Sitan ត្រូវបណ្ដេញចេញ ដោយអនុញ្ញាតឲ្យលោក Ronald Koeman ចូលកាន់កាប់តំណែងនេះវិញ ប៉ុន្តែទោះជាយ៉ាងណារហូតមកដល់ពេលនេះលោក Pochettino នៅតែត្រូវបានបើកចំហរចំពោះឱកាសរបស់គាត់ ដើម្បីទៅដឹកនាំក្រុមយក្សនៅតំបន់កាតាឡានមួយនេះនៅពេលវេលាត្រឹមត្រូវមួយនាពេលអនាគត
ទូធ្លាប់ច្រានចោលសំណើពីរលើកហើយក៏ដោយក៏ប៉ុន្តែ Pochettino នៅតែចង់ទៅដឹកនាំក្រុមមួយនេះនាពេលអនាគតកីឡាករសំខាន់ពីររូបរបស់ Real Madrid បានជាសះស្បើយពីជំងឺ COVID-19 ហើយលោកស៊ីនេឌីនស៊ីដានបានបន្ថយសម្ពាធផ្លូវចិត្តបន្តិចហើយក្រោយពីកីឡាករសំខាន់ពីររូបតែឃើញអវិជ្ជមានជាសះស្បើយពីជំងឺ COVID-19 វិញក្នុងនោះរួមមានដូចជាខ្សែប្រយុទ្ធស្លាប់ដ៏សំខាន់ Eden Hazard និងខ្សែការពារ Eder Militao ពួកគេអាចចាប់ផ្ដើមចូលរួមការហ្វឹកហាត់ជាមួយក្លឹបជាធម្មតាវិញចាប់ពីថ្ងៃប្រហោះនេះតទៅហើយក៏ទំនងជានឹងខ្លាចជាចំណែកដែលត្រូវជួយឲ្យក្រុមតតាំងជាមួយក្លឹប Villarreal នៅថ្ងៃសៅរ៍ចុងសប្តាហ៍នៅក្របខ័ណ្ឌ La Liga នេះផងដែរគួរបញ្ជាក់ថាកីឡាករដែលផ្ទុកជំងឺ COVID-19 ទាំង3រូបកន្លងមកសុទ្ធតែតែឃើញអវិជ្ជមានទាំងអស់នៅប្រហែលថ្ងៃចុងក្រោយនេះខណៈដែល Casemiro ឃើញអវិជ្ជមាននៅមុនមួយថ្ងៃជាពិសេសការវិលត្រឡប់មកវិញរបស់ Militao នឹងជួយប៉ះប៉ូវដល់ប្រព័ន្ធការពារក្រោយដែលកីឡាករសំខាន់ពីររូបមាន Sergio Ramos និង Rafael Varane បានអវត្តមានដោយសារតែរងរបួសកំឡុងពេលលេងឲ្យក្រុមជម្រើសជាតិទឹកចិត្តល្អណាស់លោកព្រះចេញលក់ភ្លាម Zlatan ទិញ PFI ចែកមិត្តរួមក្រុមនៅ AC Milan Plan ខ្សែប្រយុទ្ធវ័យចំណាស់ Zlatan Ibrahimovic ថ្មីៗនេះបានធ្វើឲ្យអ្នកគាំទ្រមានការស្ងើចសរសើរជាខ្លាំងជុំវិញទឹកចិត្តដ៏ល្អប្រពៃដែលលោកបានធ្វើជាមួយមិត្តរួមក្រុមនៅ AC Milan កីឡាករសញ្ជាតិ Zuid បានចំណាយលុយខ្ទង់ពាន់ដុល្លារទិញនៅម៉ាស៊ីនហ្គេម PlayStation 5នៅថ្ងៃជាលក់ដំបូងក្នុងទីផ្សារតំបន់អឺរ៉ុបឲ្យទៅមិត្តរួមក្រុមមួយចំនួនដូចជា Matteo Zamui Calistelgio និង Rafaelio ក្រោយទទួលបានអំណោយនោះហើយអ្នកទាំង3ក៏បានបង្ហោះសារអរគុណព្រមគ្នាទៅដល់សិស្សច្បងវ័យ39ឆ្នាំនៅលើគណនីបណ្ដាញសង្គម Instagram Matteo និង Castillejo បានសរសេរពាក្យអរគុណធម្មតាជាភាសាអ៊ីតាលីថា Grazie ស្របពេលដែល Leo សរសេរថា Thank God for the gift ឬមានន័យថាអរគុណ Zlatan នាមជាកីឡាករល្អបំផុតគ្រប់ពេលវេលារីឯអ្នកគាំទ្រខ្លះក៏បានដាក់រហស្សនាមថ្មីឲ្យ Zlatan ថាជា Santa Claus មុនរយៈពេលជាង1ខែនៃការមកដល់នៅរដូវ Noel គួរបញ្ជាក់ថា PlayStation 5គឺជាម៉ាស៊ីនហ្គេមចំនួនចុងក្រោយបង្អស់របស់ក្រុមហ៊ុន Sony ដែលបានដាក់លក់ក្នុងតម្លៃប្រមាណ $500 សម្រាប់ទីផ្សារនៅតំបន់អឺរ៉ុប